មីងទេមីងមួយអែងគេលក់ស្រួលអត់បាទមានអីហើយមីងណាបាទមកធ្វើអីនេះខ្ញុំមកតេសខែមើលចង់ដឹងថាខែនោះមកអត់ឥឡូវតេសហើយអត់អីមកនេះមកយមីចុកចៃចុកចៃមីអញចេះរនឹកឃើញហ៎និយាយមិនចឹងណែពូចអញចឹងណាកាអញញ៉ែឪអនុសាដំបងក៏ប្រាស្តាយនឹងដែរបានផលល្អណាស់អង្គរ DC ទស្សនាភាពយន្តនៅកន្លែងរបស់អ្នក